Afghan assistance ក្រុមប្រចាំប្រទេសចាប់ដើមផ្ដល់ជំនួយសពាវុធធនធ្ងន់បន្ថែមទៀតហើយគឺនឹងប្រព័ន្ធមីស៊ីលទៅឲ្យអ៊ុយក្រែនសេចក្តីរាយការណ៍របស់ប្រពន្ធប្រដាយនេះបានដឹងថាប្រទេសទាំងអស់នេះបានប្រកាសបញ្ជូនអាវុធប្រភេទការពារដែនអាកាសនេះនិងមីស៊ីលវងប្រម្បត្តិការឆ្ងាយនេះគឺភ្លាមៗនៅចំពេលដែលអង្គការ NATO ចាប់ដើមប្រជុំគ្នារយៈពេល2ថ្ងៃនៅទីក្រុងប្រ៊ុយសែលដើម្បីគាំទ្រកងទ័ពអ៊ុយក្រែននិងរកមធ្យោបាយជួយការពារទឹកដីអ៊ុយក្រែនប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីនិងគាំទ្រប្រទេសមួយចំនួននៅអឺរ៉ុបដែលមានឆន្ទៈប្រឆាំងនឹងរុស្ស៊ីបើតាមសេចក្តីរាយការណ៍នោះបានដឹងថាប្រទេសទាំងអស់នេះបានសម្រេចនៅចំពោះមុខអគ្គលេខាធិការអង្គការយោធា NATO Jens Stoltenberg ថាពួកគេសម្រេចជួយទៅឲ្យអ៊ុយក្រែននៅប្រព័ន្ធមីស៊ីលបាញ់ទម្លាក់យន្តហោះប្រព័ន្ធមីស៊ីលបាញ់ចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនដោយមិនខ្លាចញញើតចំពោះការគម្រាមកំហែងពីសំណាក់រុស្ស៊ីនោះទេការដែលប្រទេសទាំងអស់នេះសម្រេចបញ្ជូនសពាវុធដូចនេះព្រោះតែចាត់ទុកថារុស្ស៊ីនៅពេលនេះប្រើមធ្យោបាយនៃការបាញ់ប្រហារទៅលើទឹកដីអ៊ុយក្រែនគឺសុទ្ធតែមីស៊ីលវងប្រម្បត្តិការឆ្ងាយដែលចាំបាច់អ៊ុយក្រែនត្រូវតែមានមីស៊ីលប្រភេទនេះផងដែរដើម្បីឆ្លើយតបនឹងរុស្ស៊ីរដ្ឋមន្ត្រីការពារជាតិអង់គ្លេសបេនវ៉ាឡែនបានថ្លែងថាទីក្រុងគៀវចង់បានអាវុធប្រភេទនេះដើម្បីស្ទាក់ចាប់មីស៊ីលរបស់រុស្ស៊ីដែលបានបាញ់ស្រូចទៅលើទីក្រុងគៀវនិងប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី10តុលាលោកបេនវ៉ាឡែនបានថ្លែងថាការដែលពួកគេសម្រេចបញ្ជូនប្រព័ន្ធមីស៊ីលបាញ់ទម្លាក់យន្តហោះនេះដោយសារតែគ្រាប់មីស៊ីលរបស់រុស្ស៊ីមិនមែនធ្លាក់ទៅលើគោលដៅអ៊ុយក្រែននៅពេលនេះក៏លោកសម្រេចយល់ព្រមបញ្ជូនប្រព័ន្ធមីស៊ីលទៅឲ្យអ៊ុយក្រែនផងដែរលោកបានបញ្ជាក់ថាបារាំងធ្លាប់បានបញ្ជូនហើយនៅប្រព័ន្ធកំភ្លើងធំនិងរថភ្លើងដែករថក្រោះឥឡូវនេះបារាំងគ្មានសិទ្ធិស្ទើរទេក្នុងការបញ្ជូនអាវុធប្រភេទនេះប៉ុន្តែលោកមិនចង់ឃើញរុស្ស៊ីចេះតែបំពានទឹកដីរបស់អ៊ុយក្រែនធ្ងន់ធ្ងរបែបនេះនោះទេនៅទីក្រុងប្រ៊ុយសែលកិច្ចប្រជុំរបស់ក្រុមប្រទេស30ប្រទេសដែលនៅពេលនេះបើតាម UPI ចុះផ្សាយថាមានរហូតដល់ទៅរដ្ឋមន្ត្រីការពារជាតិដល់ទៅ50ប្រទេសឯណោះមកចូលរួមប្រជុំដែលសិតសឹងជាប្រទេសសម្ព័ន្ធមិត្តរបស់ NATO UPI ពុំបានប្រាប់ថា20ប្រទេសទៀតមានប្រទេសណានោះទេប៉ុន្តែក្នុងនោះយ៉ាងហោចណាស់ក៏មានហ្វាំងឡង់និងស៊ុយអែតផងដែរដែលជាប្រទេសផ្ដល់ជំនួយអាវុធច្រើនទៅឲ្យអ៊ុយក្រែនជាមួយគ្នានេះរដ្ឋមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិកលោកឡយអូស្ទីនបានសាទរភ្លាមៗចំពោះការបដិញ្ញារបស់ពួកប្រចាំប្រទេសដែលសិតតែជាប្រទេសធំៗផ្នែកសក្តានុពលកងទ័ពនៅក្នុងអង្គការយោធា NATO បានសន្យាផ្ដល់ជំនួយសពាវុធធនធ្ងន់ជាពិសេសប្រភេទមីស៊ីលបាញ់ទម្លាក់យន្តហោះទៅឲ្យអ៊ុយក្រែនលោកឡយអូស្ទីនបានថ្លែងថាការដែលផ្ដល់អាវុធទៅឲ្យអ៊ុយក្រែនទាន់សភាពការនេះនឹងនាំឲ្យអ៊ុយក្រែនអាចនឹងឈ្នះនៅលើសមរភូមិថែមទៀតនៅពេលខាងមុខនេះជាពិសេសគឺនៅរដូវរងាបន្ថែមលើនេះទៀតអគ្គលេខាធិការ NATO Jens Stoltenberg បានប្រាប់អ្នកសារព័ត៌មានថាជំនួបចូលដល់ថ្ងៃទី2នេះគឺជាការសម្រេចចិត្តថាតើត្រូវបញ្ជូនសម្ភារវុធទៅឲ្យអ៊ុយក្រែនឲ្យបានឆាប់បំផុតតាមដែលអាចធ្វើទៅបានគឺមិនរង់ចាំរដូវរងាធ្លាក់មកដល់នោះទេរដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែន Oleksiy Reneskel បានថ្លែងថាលទ្ធផលនៃការបដិញ្ញាចិត្តរបស់ក្រុមអង្គការ NATO ជួយផ្ដល់អាវុធប្រភេទធុនធ្ងន់និងអាវុធផ្សេងៗទៀតមានចំនួនកាន់តែច្រើនមកឲ្យអ៊ុយក្រែនប្រកាសណាស់អ៊ុយក្រែនកាន់តែមានប្រៀបក្នុងសមរភូមិហើយកងទ័ពអ៊ុយក្រែនកាន់តែមានស្មារតីប្រយុទ្ធដើម្បីការពារទឹកដីរបស់ខ្លួនឯងប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បានថ្លែងថាអ៊ុយក្រែនចង់បានអាវុធអឺរ៉ុបរដូវរងានឹងចាប់ផ្ដើមនៅខែវិច្ឆិការហូតដល់ខែកុម្ភៈប៉ុន្តែរដ្ឋភាពត្រជាក់ខ្លាំងគឺនៅចន្លោះពីខែវិច្ឆិកាដល់ខែមករានៅរដូវត្រជាក់នេះគេហៅថារដូវធ្លាក់ព្រិលតកគឺកម្រាស់កន្លះម៉ែត្រក៏មាន1ម៉ែត្រក៏មានការអស់កំភ្លើងធំការបើកបររថយន្តអស់កំភ្លើងធំគឺពិបាកណាស់ក្នុងការយកទៅកាន់ទីតាំងរបស់ខ្លួនដូច្នេះបានជាលោក Volodymyr Zelensky ចង់ឃើញការបញ្ជូនអាវុធរបស់ពួកប្រចាំប្រទេសឲ្យបានមុនរដូវរងាធ្លាក់មកដល់ចំណែកឯអ្នកវិភាគខ្លះទៀតដែលនិយមរុស្ស៊ីអះអាងថា
បើករដូវត្រជាក់ធ្លាក់មកដល់រុស្ស៊ីនឹងមានព្រៀបនៅលើសមរភូមិនៅលើទឹកដីអ៊ុយក្រែនព្រោះកងទ័ពរុស្ស៊ីធន់នឹងភាពត្រជាក់បានច្រើនជាងកងទ័ពអ៊ុយក្រែនហើយណាមួយរុស្ស៊ីអាចនឹងប្រើប្រាស់មធ្យោបាយបាញ់មីស៊ីលទៅលើទឹកដីអ៊ុយក្រែនទៅលើតំបន់ជាច្រើនបានទៀតផងហើយនឹងផ្ដើមឲ្យមានការវាលុកលើទីតាំងជាច្រើនរបស់អ៊ុយក្រែនប៉ុន្តែអ្នកវិភាគដែលមិននិយមរុស្ស៊ីមើលឃើញថាទោះបីជារដូវត្រជាក់ព្រលទឹកកកធ្លាក់មកដល់ប៉ុន្តែកងទ័ពអ៊ុយក្រែនក៏ស៊ាំនឹងរដូវត្រជាក់នេះបានផងដែរហើយមធ្យោបាយនៃការការពារភាពត្រជាក់នេះក៏គេក៏អ៊ុយក្រែនមានផងដែរដូច្នេះហើយបានជានៅឯកិច្ចប្រជុំរបស់ក្រុមរដ្ឋមន្ត្រីការពារជាតិអង្គការ NATO គេបានប្រកាសថានឹងបញ្ជូនអាវរងាបញ្ជូនឧបករណ៍ការពារកម្ដៅទៅឲ្យកងទ័ពអ៊ុយក្រែនរាប់ម៉ឺនរាប់សែនអាវរងាទៀតផងអ្នកជំនាញមើលទីចុះខ្សោយផ្នែកទ័ពជើងគោកទ័ពកំភ្លើងធំទ័ពរុកក្រោះក្នុងការវាយលុកលើទឹកដីអ៊ុយក្រែននេះគឺมันអាចងាយឈ្នះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនបានឡើយហើយថានៅពេលដែលអាវុធរបស់ពួកប្រចាំប្រទេសបញ្ជូនកាន់តែច្រើនទៅឲ្យអ៊ុយក្រែនដូចជាប្រព័ន្ធមីស៊ីលការពារដែនអាកាសប្រព័ន្ធមីស៊ីលបាញ់កំទេចទម្លាក់គ្រាប់មីស៊ីលរបស់រុស្ស៊ីនិងវាយបកគ្រប់សមរភូមិទាំងអស់នៅលើទឹកដីអ៊ុយក្រែន